សារនេះយើង អឺវីដេអូចុងក្រោយបងប្អូនទាំងអស់គ្នាធ្វើបែបនេះបងប្អូនបាទ រាល់ពេលដែលយើងទម្លាក់មេពូជចូលយើង បានការគ្រាប់ បានន័យថាយើងពិបាកនឹងការគ្រប់គ្រងមេពូជណាបងប្អូនណា ឃើញទេ? អញ្ចឹងយើងត្រូវធ្វើបែបនេះបែបហ្នឹងអញ្ចឹងណា ហើយយើងដាក់វាចូលមក ហើយយើងកត់វាជាប់ បើមិនក ត់វាជាប់ណា បានន័យថា ហើយមេវាខ្លាំងអា ទៅយកសាច់មកប្រឡែងចោលវិញដែរ ទេ វានឹងផ្ដល់តាមកច្រែងហ្នឹង ហាងកច្រែងហ្នឹងវាចេញមកខាងក្រៅ ហើយទៅចេញមកខាងក្រៅវាហោះ កាលណាយើងគ្រប់គ្រងមេអត់ជាប់អញ្ចឹង មេក៏វាអត់ដាក់ពូជនៅក្នុងហ្នឹងដែរអញ្ចឹងណាបងប្អូនបាទ។ ហើយវិធីគ្រប់គ្រងមេហ្នឹងមានតែចកត់ចឹងឲ្យជាប់ទៅ មិនមែនដូចធុងពេត្រូដែលខាងនោះដែលខ្ញុំដាក់ធុងពេត្រូទេណា ទិញ 10000 ជាងចឹងហ្នឹងហើយ បើដាក់ធុងពេត្រូស្រួលហើយ វាមានងាំ វាមានបន្ទាត់វាដាក់អញ្ចឹង គ្រាន់តែចកត់ទៅវាចូលក្រឹបក្រឹបអញ្ចឹងណាបងប្អូនបាទ។ ហើយវីដេអូហ្នឹងគឺមានប៉ុណ្ណឹង ចឹងខ្ញុំដាក់ចូលនៅក្នុងហ្នឹងអញ្ចឹងណា ហើយបើធុងវាថ្លៃ 10000 ជាងបាត់ហើយ។